ខ្ញុំបាទផនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី17ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើង 0.64 ពិន្ទុឬ 0.15% មកនៅ 414.82 ទំហំជញ្ដោសរុបមានកម្រិតខ្ពស់ជាងការពីម្សិលមិញប៉ុន្តែនៅមានកម្រិតស្រាលដែលមានពាក្យហ៊ុនត្រឹមតែ 74,178 ប៉ុណ្ណោះដែលត្រូវបានផ្លាស់ដូរដៃក្នុងតម្លៃជញ្ដោប្រហែល478លានរៀលឬប្រហែល 116,400 ដុល្លារអាមេរិកនៅលើផ្សារគោលភាគហ៊ុនចំនួន5បានកើនឡើងគឺក្រុមហ៊ុន Grand Twin International បាននាំមកគេគឺកើនឡើង 0.91% ឬ30រៀលដល់ 3,320 រៀលក្នុងមួយហ៊ុនតាមពីក្រោយគឺកំពង់ផែស្វាយ័តក្រុងព្រះសីហនុដែលបានកើនឡើង 0.50% ឬ60រៀលទៅ 12,200 រៀលក្នុងមួយហ៊ុននិងក្រុមហ៊ុន3ផ្សេងទៀតបានកើនឡើងផងដែរដូចជាតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញក្រុមហ៊ុន KGSM និងរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញចំណែកខាងផ្នែកធ្លាក់ចុះវិញឃើញមានភាគហ៊ុនចំនួន2ប៉ុណ្ណោះដែលធ្លាក់ចុះដូចជាកំពង់ផែស្វាយ័តក្រុងភ្នំពេញគឺជាអ្នកចាញ់ដ៏ធំបំផុតនៅថ្ងៃនេះដែលធ្លាក់ចុះ 3.13% ឬ500រៀលមក 15,500 រៀលក្នុងមួយហ៊ុនគណៈក្រុមហ៊ុន Pacific Cambodia PLC បានធ្លាក់ចុះ 0.42% ឬ10រៀលទៅ 2,390 រៀលក្នុងមួយហ៊ុននៅលើផ្សារកំណើនវិញក្រុមហ៊ុន GS Land បានកើនឡើង 0.86% ឬ30រៀលទៅ 3,530 រៀលក្នុងមួយហ៊ុនគណៈក្រុមហ៊ុន DBD Engineering នៅរក្សាតម្លៃដដែលក្នុងរយៈពេល3ថ្ងៃជាប់ជុំគ្នាធនាគារ Eselida បានកត់ត្រាទំហំជួញដូរខ្ពស់បំផុតនៅក្នុងថ្ងៃនេះជាមួយនឹងភាគហ៊ុនផ្លាស់ដូរដៃចំនួន 45,762 ដែលមានតម្លៃសរុប 343.4 លានរៀលឬប្រហែល 83,600 ដុល្លារអាមេរិកដែលហក់ឡើងដល់ 60% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅថ្ងៃទី17ខែកក្កដាតាមពីក្រោយទី2គឺតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញដែលមានទំហំជួញដូរត្រឹមតែ 8,282 ភាគហ៊ុនដែលបានផ្លាស់ដូរដៃក្នុងតម្លៃ 18.7 លានរៀលឬប្រហែល 4,500 ដុល្លារអាមេរិកដែលទំហំនេះគឺស្មើ 71% នៃទំហំជញ្ដោកាលពីថ្ងៃពុធចំណែកអត្រាប្តូរប្រាក់វិញប្រាក់រៀលទៅដុល្លារអាមេរិកនៅដដែលគឺនៅ 4,106 រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានត្រឡប់មកនៅត្រឹម 103.89 នៅក្នុងព័ត៌មានទីផ្សារវិញក្រុមហ៊ុនអាកាសចរវៀតណាមនឹងចាប់ផ្ដើមការហោះហើរត្រង់រវាងទីក្រុងហាណូយនិងរាជធានីភ្នំពេញដែលចាប់ផ្ដើមពីខែតុលាឆ្នាំ2024យ៉ាងហោចណាស់4ដងក្នុងមួយសប្ដាហ៍ដោយប្រើយន្តហោះ Airbus A321កិច្ចព្រមព្រៀងចុងក្រោយនេះបានបង្កើនជើងហោះហើររវាងប្រទេសវៀតណាមនិងកម្ពុជាសរុបដល់86ជើងក្នុងមួយសប្តាហ៍ក្រុមហ៊ុន CBOE Cambodia ផងដែរក៏បានរៀបចំរបាយការណ៍មួយស្តីពីវឌ្ឍនភាពទីផ្សារអចលនទ្រព្យនៅទីក្រុងភ្នំពេញសម្រាប់ពាក់កណ្ដាលនៃឆ្នាំ2024នៅដើមសប្តាហ៍ការសិក្សាថ្មីនេះក្រុមហ៊ុនបានចង្អុលបង្ហាញថាអត្រានៃការជួលកាន់កាប់អគារការិយាល័យនិងទីតាំងលក់រាយនៅកម្ពុជានៅ6ខែដើមឆ្នាំនេះមានប្រហែលត្រឹមតែ 61.8% និង 58.7% រៀងគ្នាការផ្គត់ផ្គង់ការិយាល័យនៅក្នុងរាជធានីភ្នំពេញក៏មានការកើនឡើង 198,000 ម៉ែត្រការ៉េនៅឆ្នាំនេះដែល 31% នៃគម្រោងទាំងនោះត្រូវបានបញ្ចប់រួចរាល់ហើយនៅក្នុងឆមាសទី1នៃឆ្នាំ2024បើប្រៀបធៀបទៅនឹងប្រទេសក្នុងតំបន់វិញទីផ្សារអចលនទ្រព្យផ្នែកការិយាល័យនៅកម្ពុជាហាក់ដូចកំពុងមានការរីកចម្រើនគណៈកម្មការគ្រប់គងនៃសំណង់អគារនិងការកាន់កាប់កាន់តែកាន់ឡើងយ៉ាងណាមិញបើធៀបទៅក្រុងបាងកកនិងក្រុងហូជីមិញអគារការិយាល័យដែលនៅទំនេរនៅកម្ពុជាមានច្រើនជាងនេះគឺរាប់ទាំងអគារអចលនទ្រព្យសម្រាប់វិស័យលុរីផងដែររបាយការណ៍ដែលនេះបានលើកឡើងថាទីផ្សារអចលនទ្រព្យទាំងផ្នែកការិយាល័យនិងផ្នែកលុរីនៅកម្ពុជាគឺមានតម្លៃទាបជាងបណ្ដាប្រទេសក្នុងតំបន់យ៉ាងណាមិញអត្រាកាន់កាប់ច
ួលឬលក់នៅមានតិចណឡៃគឺជាបញ្ហាប្រឈមមួយផងដែរទន្ទឹមនឹងនេះទីផ្សារខុនដូរបស់កម្ពុជាបានកើនឡើងតិចតួចតែការដាក់ឲ្យដំណើរការថ្មីមានត្រឹមតែ 2,200 យូនីតតែប៉ុណ្ណោះដែលត្រូវបានបញ្ចប់នៅក្នុងឆមាសទី1នៃឆ្នាំ2024តម្លៃប្រេងបានកើនឡើងនៅថ្ងៃពុធមួយថ្ងៃបន្ទាប់ពីប្រេងឆៅប្រិនដែលជាតម្លៃប្រេងគោលរបស់ពិភពលោកបានធ្លាក់ដល់កម្រិតទីបំផុតកាលពីថ្ងៃអង្គារសម្រាប់ខែកក្កដានេះស្របពេលនៃការធ្លាក់ចុះនៃស្តុកប្រេងរបស់អាមេរិកនិងសញ្ញានៃការធ្លាក់ចុះនៃតម្រូវការប្រេងរបស់ប្រទេសចិនកិច្ចសន្យាអនាគតប្រេងឆៅប្រិនកើនឡើង27សេនឬ 0.32% ដល់84ដុល្លារអាមេរិកក្នុងមួយបារ៉ែលទន្ទឹមនឹងនេះដែរវាបានកើនឡើងដល់កម្រិតខ្ពស់បំផុតដែលជំរុញដល់ការកើនឡើងនៃក្តីសង្ឃឹមលើការកាត់បន្ថយអត្រាការប្រាក់របស់សហរដ្ឋអាមេរិកនៅក្នុងខែកញ្ញាបន្ទាប់ពីមតិយោបល់ថ្មីៗពីមន្ត្រីធនាគារកណ្ដាលសហរដ្ឋអាមេរិកមាស Spot Gold មានស្ថិរភាពនៅតម្លៃ 2,466.02 ក្នុងមួយអោនបន្ទាប់ពីបានឡើងដល់កម្រិតខ្ពស់បំផុតគឺ 2,482.29 កិច្ចសន្យាអនាគតមាសរបស់អាមេរិកកើនឡើង 0.1% ដល់ 2,470.20 ដុល្លារអាមេរិកគិតត្រឹមមកបទផ្សាយនៅកម្ពុជាល្ងាចម្សិលមិញអនាគតសម្រាប់ Dow Jones Industrial Average បានបាត់បង់78ពិន្ទុឬ 0.2% អនាគតរបស់ S&P 500 បានធ្លាក់ចុះ 0.8% ហើយកិច្ចសន្យាដែលតាមដានក្រុមហ៊ុនបច្ចេកវិទ្យាធនធាន Nasdaq បានធ្លាក់ចុះ 1.4% សូទុទាំង3បានកើនឡើងការពីថ្ងៃអង្គារដោយ Dow មានថ្ងៃល្អបំផុតមួយក្នុងរយៈពេលជាមួយឆ្នាំអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia